ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកបង្ហាញបងប្អូនពីវិធីធ្វើសាច់ជ្រូក3ជាន់ឆាប្រៃផ្អែមឲ្យមានរសជាតិឆ្ងាញ់វិធីធ្វើងាយហើយឆាប់បានញ៉ាំមែនតើបងប្អូនចាម្ហូបមួយមុខនេះគឺចោះបាយបងប្អូនអើយនេះខ្ញុំចូលចិត្តសាច់ជ្រូក3ជាន់នេះខ្លាំងមែនតើឥឡូវកុំឲ្យខាតពេលយូរយើងមកមើលពីវិធីធ្វើនិងគ្រឿងផ្សំទាំងអស់គ្នាខ្ញុំមានសាច់ជ្រូក3ជាន់ចំនួន4ខាំកន្លះបងប្អូនបន្ទាប់មកខ្ញុំធ្វើការយកសាច់ជ្រូកមកហាន់ជាដុំតូចល្មមចាអត់តូចពេកទេបងប្អូនគឺល្មមចាពេលដែលយើងឆាទៅគឺអត់តូចខ្លាំងចាបន្ទាប់មកទៀតខ្ញុំមានខ្ទឹមបារាំងចំនួន1ដុំហើយខ្ញុំចិញ្ច្រាំវារាងល្អិតបន្តិចចាបន្ទាប់មកទៀតខ្ញុំមានម្ទេសចំនួន2ផ្លែគឺបងប្អូនចង់ដាក់ច្រើនបងប្អូនដាក់ច្រើនទៅចាបន្ទាប់មកទៀតយើងធ្វើការដាក់ខ្ទះដាក់ប្រេងឆាចូលបន្តិចដាក់ស្ករ1ស្លាបព្រាកាហ្វេចាតាមចំណូលចិត្តរបស់បងប្អូនដាក់ច្រើនឬតិចអញ្ចឹងណាចាហើយបន្ទាប់ពីស្ករក្រហមហើយគឺខ្ញុំដាក់ខ្ទឹមបារាំងចូលតែម្ដងបងប្អូនអាចប្រើខ្ទឹមសចំនួនខ្ទឹមបារាំងក៏បានដែរព្រោះថាខ្ទឹមសអាចនឹងឈ្ងុយជាងចាហើយទៅតាមទម្លាប់គ្រួសារនីមួយបន្ទាប់ពីខ្ទឹមក្រហមហើយយើងធ្វើការចាក់សាច់របស់យើងចូលចាយើងបន្ថែមនៅប្រេងខ្យង1ស្លាបព្រាបាយចាបន្ទាប់មកទៀតនោះទឹកត្រី1ស្លាបព្រាបាយចាទឹកស៊ីអ៊ីវ1ស្លាបព្រាបាយម្សៅស៊ុបមាន់កន្លះស្លាបព្រាកាហ្វេចានិងម្សៅស៊ុបហ្នឹងបន្តិចណាបងប្អូនចាហើយខ្ញុំបន្ថែមនៅម្រេចហ្នឹងកន្លះស្លាបព្រាកាហ្វេខ្ញុំដាក់រាងច្រើនដែរម្រេចណាហើយឆានេះដែរបើសិនជាបងប្អូនភ្លក់ទៅរាងសាបបងប្អូនថែមអំបិលបន្តិចណាបងប្អូនចាដោយសារតែនេះខ្ញុំអត់ទាន់ថែមព្រោះខ្លាចប្រៃចាពេលដែលកូរទឹកទៅខ្លាចប្រៃអញ្ចឹងហើយនេះខ្ញុំអត់ទាន់ថែមទេចាហើយបន្ទាប់មកទៀតខ្ញុំធ្វើការក្របប្រហែលជា2ទៅ3នាទីដើម្បីឲ្យសាច់រីងទឹកអស់ហើយឡើងពណ៌ក្រហមបានល្អចាបន្ទាប់មកគឺខ្ញុំបន្ថែមនៅទឹកបន្តិចដើម្បីឲ្យកាន់តែពណ៌ស្អាតណាបងប្អូនខ្ញុំធ្វើការឆាសាច់នោះរហូតដល់រីងទឹកអស់គឺឆ្អិនណាបងប្អូនចាបងប្អូនភ្លក់មើលតាមចំណូលចិត្តបងប្អូនពេញចិត្តរសជាតិបែបណាបងប្អូនថែមតាមនឹងទៅហើយឆានេះដែរបើសិនជាបងប្អូនអត់ចេះញ៉ាំម្ទេសបងប្អូនមិនបាច់ដាក់ម្ទេសទេណាបងប្អូនចាហើយរសជាតិវិញឆ្ងាញ់ដូចគ្នាឆាសាច់ជ្រូកប្រៃផ្អែមរបស់នេះខ្ញុំគឺបានរួចរាល់ហើយបងប្អូនចាបងប្អូនអាចសាកធ្វើទាំងអស់គ្នាម្ហូបនេះគឺញ៉ាំបាយបានច្រើនមែនតែនចាសង្ឃឹមថាបងប្អូននឹងពេញចិត្តនៅវីដេអូនេះផងដែរនេះខ្ញុំសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានចូលទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយបងប្អូនកុំភ្លេចជួយ follow page ឲ្យខ្ញុំម្នាក់មួយផងណាសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ